មន្ត្រីជាន់ខ្ពស់នៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ អង្គការលោកស្វាគមន៍ចំពោះវាក់សាំងដែលរដ្ឋាភិបាលកម្ពុជាបានស្វាស្វែងរកដើម្បីចាក់ជូនប្រជាពលរដ្ឋខ្មែរការពារជំងឺកូវីដ-19ប៉ុន្តែរដ្ឋាភិបាលក៏ត្រូវមានការប្រុងប្រយ័ត្នខ្ពស់ផងដែរចំពោះបញ្ហានេះនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនតូឡាបានប្រាប់សារព័ត៌មានទៅកម្ពុជាដេលីនៅថ្ងៃទី4ខែកុម្ភៈនេះថាលោកហាក់ដូចជាមានការស្ទាក់ស្ទើរផងដែរចំពោះវាក់សាំងប្រ
ថាតើវ៉ាក់សាំងនេះមានប្រសិទ្ធភាពនិងប៉ះពាល់យ៉ាងណានោះទេលោកថាលោកមិនសម្ដៅដល់វ៉ាក់សាំងរបស់ចិនតែមួយមុខនោះទេទោះវ៉ាក់សាំងប្រទេសណាក៏ដោយក៏ត្រូវតែមានការប្រុងប្រយ័ត្នដូចគ្នាដែរព្រោះអង្គការសុខភាពពិភពលោកក៏មិនទាន់ហ៊ានប្រកាសទទួលស្គាល់ជាផ្លូវការនៅឡើយលោកបន្តថាបើទោះជាវ៉ាក់សាំងទាំងនោះបានធ្វើចរាចរណ៍បណ្ដាបណ្ដាទៅហើយក្តីប៉ុន្តែនៅតែមិនទាន់បង្ហាញអំពីការកំណត់ជាក់លាក់ណាមួយថាវ៉ាក់សាំងនោះអាចប្រើបានទៅលើមនុស្សមានវ័យប៉ុណ្ណាឬមានសុខភាពដូចម្ដេចនោះឡើយការអះអាងនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងសុខាភិបាលប្រទេសកម្ពុជាលោកម៉មប៊ុនហេងបានអនុញ្ញាតឲ្យប្រជាពលរដ្ឋប្រទេសកម្ពុជាប្រើប្រាស់វ៉ាក់សាំងប្រឆាំងមេរោគ COVID-19 ពីចិនដែលនឹងមកដល់ប្រទេសកម្ពុជាក្នុងពេលដ៏ខ្លីខាងមុខនេះនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2021នេះរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងបានចេញលិខិតអនុញ្ញាតឲ្យកម្ពុជាប្រើប្រាស់វ៉ាក់សាំង Sinopharm ប្រឆាំងមេរោគ COVID-19 ពីប្រទេសចិនដែលផលិតដោយវិទ្យាស្ថាន Beijing Institute of Biological Products Company Limited នៃសាធារណរដ្ឋប្រជាមានិតចិនក្នុងលក្ខខណ្ឌនៃការប្រើប្រាស់បន្ទាន់ហៅថា Emergency Use Authorization ដោយអនុវត្តតាមពិធីសារស្តីអំពីយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 របស់រដ្ឋាភិបាលកម្ពុជាលោកម៉មប៊ុនហេងអះអាងថារដ្ឋាភិបាលចិននឹងដឹកជញ្ជូនវ៉ាក់សាំង Sinopharm មកដល់កម្ពុជាលើកដំបូងនៅចុងសប្តាហ៍នេះចំនួន60ម៉ឺនដូសគណៈកម្ពុជាបានរៀបចំកន្លែងទុកវ៉ាក់សាំងទៅនោះដូចជាស្រេចហើយដើម្បីទទួលវ៉ាក់សាំងលើកដំបូងនេះលោកថាវ៉ាក់សាំងនេះនឹងចូលរួមចំណែកការពារជំងឺ COVID-19 រួមជាមួយវិធានការនានារបស់ក្រសួងសុខាភិបាលផងដែរកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កន្លងទៅក្នុងពិធីបើកការដ្ឋានសាងសង់រោងចក្រប្រព្រឹត្តកម្មទឹកស្អាតក្នុងទីក្រុងភ្នំពេញលោកហ៊ុនសែនអះអាងថាកម្ពុជានឹងត្រៀមបំរុងវ៉ាក់សាំងចំនួនប្រមាណ20លានដូសសម្រាប់ចាក់ជូនប្រជាពលរដ្ឋជាង10លាននាក់ដោយមិនគិតថ្លៃទោះជាយ៉ាងណាក៏ដោយលោកមានដុល្លារសំណូមពរធ្វើសំណូមពរដល់រដ្ឋាភិបាលត្រូវធ្វើការពិសោធន៍តាមបែបវិទ្យាសាស្ត្រណាមួយដើម្បីសិក្សាអំពីប្រសិទ្ធភាពនិងផលប៉ះពាល់នៃវ៉ាក់សាំងពីប្រទេសចិនជាមុនសិនមុននឹងចាក់ជូនពលរដ្ឋព្រោះថាបើមានការឆ្លោះឆ្លួយណាមួយកើតឡើងវានឹងបង្កការលំបាកដល់រដ្ឋាភិបាលខ្លួនឯងកាន់តែខ្លាំងហើយធ្ងន់ធ្ងរជាងនេះទៅទៀតគឺការធ្វើឲ្យបាត់បង់ជីវិតពលរដ្ឋតែម្ដងគិតមកដល់ព្រឹកថ្ងៃទី4ខែកុម្ភៈឆ្នាំ2021នេះប្រទេសកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបមានចំនួន467អ្នកក្នុងនោះអ្នកជំងឺដែលព្យាបាលជាសះស្បើយមានចំនួន451អ្នកនិងកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យរដ្ឋមានចំនួន16អ្នក